សូមជម្រាបសួរអំពុំមីងបងប្អូនកសិករទាំងអស់គ្នាថ្ងៃនេះក្រុមការងារ SPK 1បានចុះមកដល់ទឹកដីស្រុកជីក្រាញ់ខេត្តសៀមរាបហើយយើងធ្វើការតាមដានលទ្ធផលក្រោយពេលដែលយើងធ្វើការបាញ់ថ្នាំកម្ចាត់ស្មៅនៅក្នុងស្រែដោយប្រើប្រាស់ M9 យើងប្រើវា 150cc M9 ហើយយើងលាយជាមួយទឹក25លីត្របាទយើងធ្វើការបាញ់ទៅក្នុងស្រែដែលមានអាយុ14ថ្ងៃលើផ្ទៃដីទំហំ40 a យើងបាញ់ចំនួន4ធុងម៉ាស៊ីនបាទហើយបញ្ជាក់ផងដែរថាយើងប្រើប្រាស់ M9 សុទ្ធទេដោយសារតែក្នុងស្រែហ្នឹងអត់មានកក់ទេណាស្រែហ្នឹងអត់មានកក់យើងប្រើ M9 សុទ្ធប្រើវា 150cc ទៅលើស្មៅអាយុ20ថ្ងៃប៉ុណ្ណា14ថ្ងៃហ្នឹងហើយតែស្មៅហ្នឹងឡើងផុតស្រូវហើយអូខេហើយបងប្រុសម៉េចហើយនឹងគ្រូភ័ក្រដែរគាត់ធ្វើការបាញ់ផ្ទាល់នៅកន្លែងហ្នឹងបាទហើយការដែលយើងធ្វើការបាញ់ហ្នឹងស្មៅហ្នឹងច្រើនទេច្រើនអូខេស្មៅច្រើនហើយនៅតំបន់នេះពិបាកកម្ចាត់អត់កសិករពិបាកក៏គាត់ពិបាកកម្ចាត់តំបន់នេះអូខេឥឡូវនេះខាងក្រុមហ៊ុន SPK យើងបានមកដល់ហើយយើងបានធ្វើការពិសោធន៍ហើយនឹងបាញ់បង្ហាញទៅលើផលិតផល M9 យើងឃើញថាជោគជ័យស្អាតមែនទែននៅកន្លែងនេះអូខេចឹងអានេះគឺជាលទ្ធផលមួយបាទដ៏ល្អដែលបងប្អូនជាកសិករនៅខាងស្រុកជីក្រែងខេត្តសៀមរាបក៏ដូចជាខេត្តផ្សេងៗអាចធ្វើការជ្រើសរើសបានប្រភេទ M9 ហើយយើងធ្វើការបាញ់យល់ល្អមែនទែនគឺស្រូវអាយុចន្លោះពី14ថ្ងៃរហូតដល់25ថ្ងៃចន្លោះហ្នឹងគឺយើងបាញ់ល្អហើយជាពិសេសហ្នឹងគឺបើយើងបាញ់មុនពេលស្មៅឡើងថ្នាំងគឺកាន់តែល្អបើស្មៅយើងបាញ់វាឡើងថ្នាំងហើយយើងពិបាកក្នុងការកម្ចាត់បន្តិចមែនទេបាទតែបើស្មៅយើងនៅដើមមូលអត់តឡើងថ្នាំងទេគឺយើងបាញ់ស្អាតហើយយើងឃើញជាក់ស្ដែងហ្នឹងបាទ M9 ឲ្យដាច់ស្មៅដាច់កុលស្អាតមែនទែនបាទនេះគឺរលួយពីកុលតែម្ដងហើយយើងមកមើលក្នុងស្រែផ្ទាល់យើងឃើញហើយបាទស្មៅនេះគឺស្មៅដាច់ស្អាតមែនទែនគឺស្មៅធំធំឡើងលិចផុតស្រូវឥឡូវស្មៅទាបជាងស្រូវវិញហើយបាទគឺងាប់ទូទៅតែម្ដងហើយយើងឃើញគុំនេះវាបែកស្រែហ្នឹងស្មៅច្រើនដាក់អាហ្នឹងហ្មងអាចារ្យនោះវារោស្រែចឹងគេបានហ៎រេបើស្មៅច្រើនចឹងយើងបាញ់ល្អព្រោះយើងបាញ់ហើយយើងរោស្មៅឃើញហើយយើងបាញ់អាស្មៅទូចទូចយើងបាញ់ហើយយើងទៅតាមដានស្មៅណាកសិករក៏រោស្មៅឃើញដែរមកស្រែទូចទូចខ្ញុំចាំបាញ់ហ្នឹងហើយស្មៅប៉ុណ្ណឹងយើងបាញ់ស្អាត14ថ្ងៃ15ថ្ងៃហ្នឹងគឺពេញបាញ់ហ្មងការដែលបាញ់មានទឹកដែរមិញមានទឹកតែទឹកជ្រិចជ្រិចប៉ុណ្ណឹងហ៎អូខេមិញទឹកតិចតិចប៉ុណ្ណឹងយើងបាញ់ស្អាតឃើញទេស្មៅវាផុតទឹកល្អចឹងយើងបាញ់ពេលហ្នឹងគឺស្អាតតែម្ដងអូខេសូមអរគុណ